ដំសណៃអាចហ៊ុនម៉ាណែតជួបសម្ដែងការគួសមនិងពិភាក្សាការងារជាមួយមេបញ្ជាការកងទ័ពជើងគោកនូវែលសេឡង់នៅថ្ងៃទី4ខែតុលាឆ្នាំ2021អាចឧត្តមអធិរាជនៃកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងទ័ពជើងគោកបានជួបសម្ដែងការគួសមនិងពិភាក្សាការងារជាមួយនឹងអាចឧត្តមអធិរាជតូចូនបូស្វែលមេបញ្ជាការកងទ័ពជើងគោកនូវែលសេឡង់ក្នុងឱកាសនៃដំណើរបំពេញទស្សនកិច្ចនិងចូលរួមពិព័រណ៍ការពារដែនគោកអន្តរជាតិនៅទីក្រុងព្រីស្